ពេលនោះគ្នាដល់ទៅណានោះសុតាទុយទុយគេនំគ្នាដល់ទៅណានោះតណែតណែតណែណាពួកនេះទៅអីធ្វើអីនៅបានឡើងដើមឈើអស់ហើយហ៎ Morning morning មកមកវិញអ
ហើយគឺគ្នាមកវិញមកឮឡើងដើមឈើអស់ហើយឡើងដើមឈើអស់ឲ្យថនមិនគេអត់ឃើញទៅសក់ងេងងេងងេងតោះមួយទៀតអូឡើងអស់មកនោះអើខំឡើងខំឡើងអើអូឡើងទៅណោះអស់បាត់ហើយនោះថតយ៉ាងម៉េចបើឡើងទៅដើមឈើអស់នោះម៉ាលីម៉ាលីម៉ាលីអណាកូនអណាម៉ាឡាហ៎អណាម៉ាឡាអញ